នេះដែរបន្ទាប់ពីព្រះអង្គត្រួតពិនិត្យណាមើលទីតាំងនៅក្នុងវត្តនិងខាងក្រៅវត្តសម្រាប់កម្មវិធីបុណ្យនៅថ្ងៃទី18ខែមិថុនាឆ្នាំ2024នេះក៏ព្រះអង្គបាននិមន្តប្រោះព្រំជូនពុទ្ធបរិស័ទតែកំពុងរងចាំព្រះអង្គនៅក្នុងវត្តច្រើនកោះកមែនតើបងប្អូនគឺនៅក្នុងថ្ងៃទី16ខែមិថុនាឆ្នាំ2024នេះណាបងប្អូនហើយចំណែកចំណុចវីដេអូនេះវិញបងប្អូនគឺមានប្រសងចាចាណងបាននិមន្តពីខាងវត្តផ្សេងដើម្បីមកនិវន្តព្រះអង្គធម្មវរៈវិស័យចន្ទមនីដើម្បីទៅចូលរួមនៅក្នុងកម្មវិធីបុណ្យអញ្ចឹងសូមបងប្អូនលោកយាយលោកតាជួយទៅទស្សនានៅទិដ្ឋភាពទាំងស្រុងនេះទាំងអស់គ្នាដូចតទៅអីបើសិនជាអ្នកដែលធ្លាប់បានបំពេញនៅគុណដែលជាតិដល់ដងឧត្តមគឺការធ្លាប់ធ្វើនៅសេនាសនៈទីនេះឲ្យប្រកបឡើងគឺបានការរស់នៅជាសុខសូម្បីតែផ្ទះខ្លួនឯងនឹងក៏នៅសុខពេលដែលធ្វើដំណើរទៅកាន់ទីដតីទៅដីក៏រមែងសម្រានឬលក់នៅជាសុខដែរពេលត្រង់នេះហាត់ដែលបញ្ជាក់ឲ្យយើងឃើញថាគុណជាតិនៃការកសាងកម្មេណាដែលមិនមានផលនោះគឺឥតមានឡើយក្នុងលោកនឹងគឺមានតែកម្មដែលអាស្រ័យនៅផលហើយលើលោកនេះមាន1 2 3 4 5បណ្ដាក់គ្នាហូរហែទៅមិនចេះចប់មិនចេះហើយទេរហូតដល់កាលដែលយើងរកឃើញនៅអមតៈរស់ពុទ្ធព្រះនិព្វានតែព្រះនិព្វាននោះមិនមែននឹងទៅបានដោយងាយដូចដែលយើងពោលដូចដែលយើងសំដែងនៅតែយើងនិយាយឯណាព្រះដែលមានវិភាកព្រះអង្គញាធិដ្ឋក៏អង្គសាងបារមី20អសង្ខ័យសទ្ធាធិដ្ឋក៏អង្គពេញបារមី80អសង្ខ័យវិរិយៈធិដ្ឋសាងបារមីច្រើនជាងនេះទៅទៀតដើម្បីសន្សំនៅពុទ្ធការកធម៌ក្នុងការបាននៅរស់ពលគឺមគ្គផលនៃព្រះនិព្វានហើយយកនៅធម៌រស់នោះមកប្រោះបានចំពោះតែសត្វលោកដែលមានឧបនិស្ស័យហើយអំណាចនៃពុទ្ធានុភាពហើយនៅតែប្រឆាំងយកឈ្នះនៅហេតុ4យ៉ាងរបស់សត្វលោកមិនបានទី1នឹងគឺព្រះដែលមានពភៈព្រះអង្គមិនអាចទៅបកគលបញ្ញាណាឲ្យដល់សត្វដតីក្រៅពីសត្វដតីនោះប្រឹងប្រែងរៀនសូត្រដោយខ្លួនឯងទេលើកនេះអតិទេវណាគ្មានមនុស្សជាតិទេវតាមានដែលមានអំណាចអាចទៅញ៉ាំងបញ្ញាមនុស្សល្ងងឲ្យមកចេះដឹងបានទេតើតែបុគ្គលដែលជាអ្នកប្រាថ្នានៅបញ្ញានោះប្រឹងសិក្សារៀនសូត្រដោយខ្លួនឯងទើបរមែងបាននៅបញ្ញានោះមកនេះជារឿងទី1ដែលព្រះដ៏មានពភៈព្រះអង្គធ្វើមិនបានធ្វើមិនបានគឺមិនអាចឲ្យបញ្ញាទៅបុគ្គលដែលមិនបានរៀនសូត្រទេមានតែបុគ្គលប្រើសេចក្តីត្រេះរិះខ្លួនឯងស្ដាប់នៅពុទ្ធដីកាឬធម្មកថាដែលព្រះមានភាពព្រះអង្គប្រកាសសម្ដែងទៅហើយប្រឹងសិក្សាស្វែងយល់ខ្លួនឯងទៅកាន់នៅបញ្ញានោះព្រះទី2ដែលព្រះមានភាពព្រះអង្គជួយមិនបាននោះគឺកម្មដែលបុគ្គលបានសាងហើយបុគ្គលទាំងឡាយមានកម្មជាផៅពងកម្មជាតិយាត
កម្មជាអ្នកហុចផលឲ្យព្រះដ៏មានវិភាកព្រះអង្គមិនអាចទៅរៀបរៀងនៅកម្មដែលបុគ្គលបានធ្វើនោះឲ្យស្រាស្រាមអីបានទេគឺដូចជារឿងសាមណេរមួយអង្គដែលត្រូវគេចោទប្រកាន់ថាជាចោរហើយសម្រួចដើមរលុះយកមកបុកទម្លុះពីខាងក្រោមរហូតដល់ខាងលើដោតទៅឆ្កាងនៅនឹងដើមរលុះបងបានព្រះរាមាវាព្រះអង្គពុទ្ធដំណើរទៅឃើញហើយព្រះអង្គតាកំចេះយកប្រខោះទៅអែលសិស្សរបស់សាមណេរថាសំហើយនោះណាឃើញសាមណេរគេដោតអញ្ចឹងហើយណាព្រះរាមាវាព្រះអង្គនៅមានពុទ្ធដីកាថាសំហើយសាមណេរពេលហ្នឹងបរិស័ទទាំងឡាយមានសេចក្តីងឿងឆ្ងល់ថាសំដូចម្ដេចទៅសាមណេរត្រូវគេចោទប្រកាន់ទាំងអត់ខ្លួនអត់បានជាអ្នកលួចទ្រព្យសម្បត្តិសោះអត់បានអត់បានលួចនៅរបស់ព្រះរាជានឹងសោះបែរជាគេចោទប្រកាន់ថាសាមណេរជាអ្នកលួចហើយចាប់ធ្វើទារុណកម្មសាមណេរដោយដោតឆ្កាងបុកពីខាងក្រោមគឺបាតខាងក្រោមឲ្យចេញតាមមាត់ខាងលើដោយដើមរលុះអីនៅឆ្កាងយើងសម័យរូបភាពនឹងទៅឆ្កាងអញ្ចឹងហើយមិនតន់សកុតទៅទៀតនៅចាំពុទ្ធដំណើរទៅព្រះអង្គយាងទៅអែលសេសាឲ្យព្រះអង្គមានពុទ្ធតម្រាស់ថាសំឲ្យសាមណេរនឹងសាមណេរក៏សកុតដែរហើយបរិស័ទពេលហ្នឹងគិតថាយ៉ាងម៉េចទេព្រះមេភិកឃើញហេតុប៉ុណ្ណឹងហើយពលថាសំទៀតព្រះមេភិកព្រះអង្គប្រកាសសម្ដែងថាផលរបស់កម្មគឺយ៉ាងហ្នឹងឯងបានតិកុទាំងឡាយទូលសួរទៅផលរបស់កម្មយ៉ាងម៉េចទៅថាអតីតកម្មរបស់សាមណេរនឹងធ្លាប់ចាប់បន្ទុំរុយតាមវាលស្រែតែវាលស្រែហ្នឹងក្មេងៗយើងខែវស្សាឃើញហើយស្រែដែលយើងកំពុងតែស្ទង់ទៅដកអីហ្នឹងវាមានកន្ទុំរុយតាមសណ្ឋាបអីហោះទៅចាប់កន្ទុំរុយហ្នឹងមកយកអាបាឡារលុះរលុះផ្អងវាបាឡាល្អិតញឹកជាងរលុះបាយយកមកដោតគូតកន្ទុំរុយហ្នឹងម្ដាយពោលថាកូនកុំធ្វើបែបហ្នឹងឡើយអំពើនោះជាអំពើបាបសាមណេរថាបើមិនឲ្យខ្ញុំដោតគូតកន្ទុំរុយហ្នឹងតើតើឲ្យខ្ញុំដោតគូតមកឯងណែបបាបត្រង់ហ្នឹងដែលញ៉ាំងឲ្យសាមណេរហ្នឹងទួលពីរត់ត្រូវឲ្យគេដោតវិញនឹងដើមរលុះបុកទម្លុះពីខាងក្រោមរហូតដល់ខាងលើហើយព្រះមានពីព្រះអង្គពោលដល់សំហើយព្រះអង្គក៏ទៅជួយអីមិនបានព្រះមហាមុគលានដែលបរបោដោយរិទ្ធបរបោដោយរិទ្ធហ្នឹងគឺខោះហើដើរលើអាកាសបានផែនដីមួយព្រះមហាមុគលានអាចយកផែនដីដែលសត្វលោកកំពុងរស់នៅនឹងច្របាច់ហើយមូលឲ្យដូចជាស្លាបកាសៀតនៅនឹងមរៀមពហោះហើយនិមិត្តផែនដីថ្មីមួយទៀតឲ្យសត្វលោកទាំងឡាយទៅនៅហើយប្រលាស់ផែនដីនឹងឲ្យកើតសាថ្មីហើយយកសត្វលោកមកដាក់មានអំណាចដល់ប្រពន្ធនឹងតែត្រូវឲ្យជន២500នាក់កាប់ធ្វើកុតបានរហូតដល់ខ្ទេចសាច់ខ្ទេចឆ្អឹងនៅសល់តែប៉ុណ្្ន
្របកំណាត់អង្កបាក់ហើយព្រះដើមភាពព្រះអង្គមិនតែជួយអីបានអត់ពុទ្ធបិតាព្រះអង្គគឺបិតាក្មេងមិនមែនជាពុទ្ធបិតាបកើតទេជាបិតាក្មេងបានត្រូវពធរនីស្រោកមកទៀតយើងថាអស់ហើយឪពុកឪពុកឪពុកក្មេងម្ដាយម្ដាយក្មេងឥឡូវដល់ឲ្យយើងរាប់ទៅជាឪពុកក្មេងរបស់ព្រះបរមពុទ្ធសាសន៍កាលដែលមិនទាន់ចេញបុសបានប្រាជ្ញាប្រពុតនឹងត្រូវបធូរនីស្រោកមានតែជួយអីបានអញ្ចឹងរឿងដែលព្រះអង្គជួយមិនបានគឺសត្វលោកនឹងគឺមានកម្មជារបស់រឿងទី3ដែលព្រះដែលមានប្រភពព្រះអង្គមិនអាចជួយបាននោះគឺមិនអាចឲ្យសត្វលោកបានឃើញធម៌ដូចជាព្រះដែលមានប្រភពព្រះអង្គបានឃើញទេបើសត្វលោកនោះមិនប្រឹងប្រែងបប្រតិបត្តិដោយខ្លួនឯងឥឡូវមិនមែនថាព្រះដែលមានប្រភពឧទាហរណ៍ថាបើព្រះអង្គគង់នៅមុខយើងរាល់គ្នាព្រះអង្គមិនអាចថាមានពុទ្ធដីកាមួយម៉ាត់ថាសូមឲ្យអ្នកទាំងអស់គ្នាយល់ធម៌នោះទេព្រះអង្គថាអញ្ចឹងហើយយើងយល់ធម៌បានទាំងអស់គ្នាអត់មានយើងឥឡូវទេព្រះអង្គពុទ្ធដំណើរទៅថាទេវតាមួយម៉ាត់ទៅថាព្រហ្មមួយម៉ាត់ទៅថានរកមួយម៉ាត់ទៅថាទេវលោកមួយម៉ាត់មនុស្សសលោកមួយម៉ាត់ទៅយល់ធម៌សម្រាប់ព្រះនិព្វានអស់គ្រប់គ្នាដែរតែព្រះអង្គមិនអាចធ្វើអញ្ចឹងបានទេបើសត្វលោកមិនបានប្រឹងប្រែងបប្រតិបត្តិខ្លួនឯងអញ្ចឹងរឿងដែលយើងគប្បីធ្វើគឺធម៌គប្បីបប្រតិបត្តិហើយយើងថាឈានមានសភាវៈអស្ចារណាស់ណោអពញាមានសភាវៈអស្ចារណាស់ណោរឹកកើតអំពីចិត្តមានសភាវៈអស្ចារណាស់ណោបើយើងគ្រាន់តែថាគ្រាន់តែឃើញទេរឹកទាំងអស់នោះនឹងកើតដូចម្តេចបើតោះតែយើងអាស្រ័យទៅការបប្រតិបត្តិបែបនំផងទៅមានដំណើរឆ្ពោះទៅហើយមិនមែនចេះតែងាយស្រួលទេឈានមានសភាវៈបែបដូចជាស្លឹកទឹកនៅលើស្លឹកឈូកអញ្ចឹងវាអត់មានទៅស្អិតជាប់អីទេដូចឥសីព្រះបរមពុទ្ធសាសនកាលដែរបានសម្រេចអភិញ្ញា5ជាឥសីអាចហោះបានរាជារមែងមកអរតនីឲ្យមកឆាន់ចង្ហាន់នៅក្នុងព្រះបរមរាជវាំងហើយហោះមករាល់ថ្ងៃហោះមកឆាន់ចង្ហាន់រាល់តែថ្ងៃអញ្ចឹងទៅដល់ថ្ងៃនោះព្រះរាជាលោកជាប់ព្រះរាជកិច្ចអត់បានមកទទួលដំណើររបស់នៅតបោះនឹងទេក៏បកុលឲ្យព្រះរាជគមហេសីនិងស្រីស្នំទាំងឡាយនោះទទួលឲ្យដាក់អញ្ញាថាចូលនាងមើលការខុសត្រូវចង្ហាន់របស់ព្រះតបោះឲ្យស្រួលព្រោះយើងជ្រះថ្លាណាស់លោកជាអ្នកមានគុណធម៌ពងពោះអីនោះដឹងអញ្ញាព្រះរាជាអញ្ចឹងខំខ្នះខ្នែងប្រឹកប្រងចិត្តខ្ចង់ដោយដែលយោមទាំងអស់គ្នាដឹងថាអាត្មាមកអញ្ចឹងគេតែខំប្រឹកប្រែងចិត្តខ្ចង់ដល់សម័យនោះវាមិនបានស្លៀកគុតមុតអញ្ចឹងទេស្លៀកស្បៃរុំរុំរុំចិត្តខ្ចង់ពេកដើរទៅជន់ស្បៃលបូនជ្រុះស្បៃនឹងទៅឫស្សីក៏លេខើញទៅមកហោះទៅវិញដែរនៃច្រើនយោជណាស់គាត់ត្រាប់ទៅហោះមកមកផ្លែមកផ្លែមកឆាន់
ដល់តែពេលទៅវិញបាត់ឈាមដោយសារឃើញនៅរបស់មង្គលឃើញទុកនៅអារម្មណ៍ដែលជាធေါ်ឲ្យតាំងនៅមិនបានឈាមក៏ដាច់ទៅដើរទៅហើយដើរមិនចិត្តអីដែលច្រើនយោជមកយោជ16គីឡូដីលើសតែពី50យោជទៅយើងឃើញហើយអញ្ចឹងកាលតែហោះមកបើផ្លែដល់ទៅទៅវិញវាមកផ្លែអីរហូតដល់ព្រះរាជាបាត់មិនឃើញព្រះអេសតបោះមកឆាន់ចង្ហាន់ទេបានតែនឹកឃើញសួរមិនបានឲ្យប្រពន្ធទៅទទួលម្ដងលែងឃើញតែបោះមកឆាន់រហូតអញ្ចឹងមិនខុសមិនសំបីត្រង់ណាសួរដេញដោលដឹងរឿងបានបញ្ជូននាងនឹងឲ្យទៅតាមហើយខ្សឹបប្រាប់នាងថាឲ្យទៅបំរើអេសីទៅណាចាំដល់តែពេលបំរើអេសីហើយបានចូលគៀកក្បែរចាំតែញឹងលទ្ធជាអេសីទៅហើយខ្សឹបពាកដែលត្រូវប្រាប់អេសីនឹងអេសីធ្លាប់តែមានអភិញ្ញា5ដល់តែឃើញបរិជាថាយកស្នំដែលខ្លួនធ្លាប់ឃើញថារបូតស្បង់អត់របូតណែកសែងអីនឹងទៅអូសបាយគេភ្លេចដឹងថាខ្លួនឯងជាអេសីឯនោះទៅច្បាច់ដៃច្បាច់ជើងទៅដល់ក្បែរតិចខ្សឹបហើយមូលផ្លិតតិចហ្នឹងមូលហើយនិយាយពាក្យតាមបរិជាថាក្រែងខ្លួនឯងជាអ្នកបួសហើយក្រាន់តែប៉ុណ្្នឹងអេសីភ្ញាក់រលឹកបាត់អសតិដែលធ្លាប់តែបាត់ទៅពីធរដឹងថាខ្លួនឯងជាអ្នកបួសពិចារណាបានឈានវិញវឹកវឹកសម្រាប់អភិញ្ញាបញ្ញា5វិញហោះចោលកន្លែងហ្នឹងទៅហើយឈប់មកឆាន់នៅវាំងរហូតទៅអាស្រ័យតែផលានុផលនៅក្នុងព្រៃតាមអាស្រ័យបិណ្ឌបាតតាមមានតាមបាននឹងអេសីព្រះបរមពុទ្ធសាសន៍ទេដែលក្រំតែគេមូលស្លឹកតិចប៉ុណ្្នឹងទៅណែភ្ញាក់រលឹកនោះបើខុសពីព្រះពុទ្ធសាសន៍អីបើកាត់ត្រឹមតិចទៀតបែបភ្ញាក់ផងទៅខ្លះអញ្ចឹងបានរឿងខ្លះស្ត្រីមានអំណាចនៅលើបុរសខ្លាំងជាងអ្វីទាំងអស់បុរសក្នុងលោកទាំងឡាយឃើញកែវមณีឃើញផ្កាឃើញមេឃឃើញហង្សឃើញនេះអីក៏មិនស្មើនឹងឃើញស្ត្រីដែលមានរូបឆោមល្អទេហើយស្ត្រីក៏ដូចគ្នាដែរទៅឃើញផ្កាឃើញរតនវត្ថុកែវកងមាសប្រាក់អីក៏មិនស្មើនឹងឃើញបុរសដែលជាទីស្រឡាញ់របស់ខ្លួនដែរអញ្ចឹងវត្ថុពីរយ៉ាងហ្នឹងចងសត្វលោកឲ្យនៅក្នុងវត្តដាក់នឹងមិនចេះចប់មិនចេះហើយទេហើយចងមិនគិតលោកមិនគិតប្រសាទគិតអ្នកបោះអ្នកបោះអីទេកាលណាតាជាប់ដោយការផ្លាំងពេកនៅក្នុងរឿងទាំងអស់នឹងហើយវិស័យអស់នឹងចងយើងឲ្យនៅក្នុងនោះយើងថាទេខ្ញុំមិនជាប់នៅក្នុងរូបសម្បត្តិស្វាមីអីទេឥឡូវសារដែលគេយកក្របពេជ្រមួយក្របតែល្អណាស់តែយើងថាស្រឡាញ់គេសួរថាស្រឡាញ់ទេស្រឡាញ់អញ្ចឹងយកក្របពេជ្រទៅដូរប្តីយើងទេបែបមិនដូរទេមានតិចណាស់ដែលហ៊ានបដូរបដូរនោះព្រោះអាស្រ័យតែបានក្របពេជ្រនឹងហើយនឹកឃើញថាតែមកយកវិញឬតែយកអ្នកណាថ្មីអីអញ្ចឹងទៅព្រោះតែឲ្យលះបង់ពីចំណងហុបនឹងឲ្យដាច់ព្រះមានពីព្រះអង្គត្រាស់សម្ដែងទេមតោជាទេសាលកោស្ដីស្រឡាញ់ស្ដីសោកសៅមកពីស្នេហាហ្នឹងឯង
មកពីការសត្វអញ្ចឹងព្រះតមានប្រភេទព្រះអង្គមិនអាចឲ្យរបស់ទី3ហ្នឹងគឺឲ្យបុគ្គលបានយល់ធម៌ក្រៅពីបុគ្គលប្រឹងប្រែងខ្លួនឯងនៅហេតុទី4ហ្នឹងគឺព្រះមកពីព្រះតមានប្រភេទមិនអាចឲ្យទៅបានគេมันអាចប្រោះសត្វលោកដែលมันមាននិស័តយើងកុំឆ្ងល់ថាហេតុអីណារឿងនេះមានអ្នកចូលចិត្តរឿងនោះมันមានអ្នកចូលចិត្តយើងគិតមើលព្រះដ៏មានវិភាគតែជាសាស្តារបស់យើងទេវតាក៏កោតក្រែងមារព្រំទាំងឡាយក៏កោតក្រែងនៅមាននាងចិញ្ចាមានវិការដើរតួធ្វើជាអ្នកដែលព្រះតែមានវិភាកចាប់រំលោភមានកោអីចឹងទៅតែចោតប្រកាន់ព្រះអង្គនាងសុននារីអីជាដើមមេត្តព្រៀមដែលចងគាថាជា500បាត់តែជេរព្រះតែមានវិភាកមានពួកសំណាក់អាចារ្យទាំងសំណាក់អាចារ្យក្រៅសាសនាមានអឺនិក្រន្ធនេតបតបរណកសបៈអីជាដើមនឹងមិនចេះឆ្លានឹងព្រះអង្គដែរអញ្ចឹងព្រះអង្គមិនអាចទៅជួយអ្នកដែលមិនមានឧបនិស្ស័យធ្លាប់សន្សំមកក្នុងសំណាញ់ពុទ្ធញាណឲ្យបានរួចចាក់ទុកឬឲ្យជួយផុតពីរឿងផ្សេងៗនោះមិនបានទេចឹងហើយយើងទាំងឡាយបើចង់តន់ព្រះចង់ឲ្យព្រះបានជួយយើងទាំងអស់គ្នាឲ្យផុតអំពីទុក្ខបន្តតែយើងសន្សំឧបនិស្ស័យឲ្យព្រះដែលមានវិភាកអាចប្រោះបានគឺសន្សំនៅទានសិលភាវនាការស្ដាប់ធម៌ឲ្យជាដើមនឹងឯងហើយដូចជារាល់ថ្ងៃអញ្ចឹងដែលយើងចេះតែស្រែកអ្នកខ្លះស្រែកឲ្យទេវតាជួយទៅក៏បានសក្តិសុខចម្រើនអ្នកខ្លះស្រែកឲ្យទេវតាជួយទៅក៏មិនបានសក្តិសុខចម្រើនព្រោះអ្នកខ្លះបានសន្សំពួចគឺធ្លាប់សន្សំនិស្ស័យឲ្យទេវតាជួយទៅដល់តែមានការអីគេចេះតែជួយឲ្យបានទៅដល់តែអ្នកខ្លះមិនបានសន្សំឧបនិស្ស័យឲ្យទេវតាជួយទេអត់ទេស្រែកតលតាបេះដូងត្រូវបែកទៅទៀតក៏អត់មានទេវតាណាមកជួយបានព្រោះអីព្រោះតែយើងបានសំពូចឲ្យគេជួយណាដោយតែយើងមិនធ្លាប់ទៅជួយគេហ្នឹងស្រាប់តែផ្ទះយើងនៅជិតផ្ទះគេស្រាប់តែផ្ទះគេមានភ្លើងឆេះគេស្រែកឲ្យយើងជួយទៅប្រលត់ផងយើងឈរទៅមិនដឹងឈរក៏ពាត់ដៃមើលថ្ងៃក្រោយពេលភ្លើងឆេះផ្ទះយើងវិញប្រកាសណាស់ថាគេនឹងធ្វើអញ្ចឹងដូចគ្នាយ៉ាងណាមិញសភាវៈរួមលោកហ្នឹងមនុស្សទេវតាមេត្តព្រមមានសភាពជួយគ្នាទៅវិញទៅមកដល់ចិត្តដែលគួរធ្វើតែបើសិនជាយើងមិនបានសន្សំនៅកិច្ចនៅហេតុដែលជាបច្ច័យឲ្យគេជួយទេក៏អត់មានតែអ្នកណាទាំងជួយយើងបានទេអញ្ចឹងអាស្រ័យលើការសន្សំរបស់យើងចឹងទៅខ្ញុំបកណាខ្ញុំចិត្តលោកទាំងឡាយដែលមកនេះសឹកតែជាអ្នកមានទុកហើយហើយខ្ញុំបកណាខ្ញុំមិនអាចជួយថាមួយម៉ាត់អវបត្តិទុកទាំងអស់គ្នានោះទេបើសិនជាថាមួយម៉ាត់ឲ្យបាត់ទុក
អង្គុយថាវិញមិនបាច់ដើរជួបទេស្រួលដាក់មេក្រូអញ្ចឹងទៅថាឲ្យឲ្យជាទាំងអស់គ្នាឬក៏ឲ្យសុខទាំងអស់គ្នាទៅតែរឿងទាំងអស់នោះវាមិនអាចអញ្ចឹងទៅបានទេវាអាស្រ័យលើយើងដែរអាស្រ័យលើយើងអាស្រ័យលើយើងថាសន្សំពូជនោះទៅអត់ពូជសុខទៅអត់ពូជសុខនោះគឺសន្សំមិនមិនបានឲ្យខ្ញុំកណ្ដាលខ្ញុំចេះតែប្រាប់ថាឲ្យលោកទាំងឡាយគោរពព្រោះការគោរពនឹងឲ្យនាំមកនៅសេចក្តីសុខយោកើតព្រោះតែសេចក្តីគោរពសេរីកើតក៏ព្រោះតែសេចក្តីគោរពឥឡូវបើគេមិនគោរពយើងតែយើងមានសេរីទេមានយោទេអត់ទេយោកើតទៅបានអាស្រ័យតែគេគោរពយើងមិនយើងមានយោសេរីកើតទៅបានអាស្រ័យតែយើងមានសេរីទៅអាស្រ័យតែគេគោរពហ្នឹងឯងទៅហៅថាសេរីសុស្ដីដែលយើងមានបុណ្យបារមីដែលយើងតកងតកើងថាជាអ្នកមានបុណ្យមានដែលជះបន្ទាប់ថាមានគេគោរពច្រើនទៅហៅថាអ្នកមានបុណ្យមានដែលជះហើយបើអត់មានគេគោរពផងតដើរទៅគេសិនឲ្យជិះម៉ូតូបុកនោះមានសេរីសុស្ដីអានឹងអត់ទេអញ្ចឹងសេរីសុស្ដីសេចក្ដីសុខយសបរិវារពុកត្របសេចក្ដីផ្សេងផ្សេងកើតឡើងព្រោះសេចក្ដីគោរពចាំមកខ្ញុំកណ្ដាលខ្ញុំចេះតែប្រកាសម្ដែងប្រាប់ឲ្យលោករាល់គ្នាមានសេចក្ដីគោរពកោតក្រែងកោតក្រែងចំពោះបុគ្គលដែលមានសិលកោតក្រែងចំពោះបុគ្គលដែលចម្រើនដោយវ័យវិចាស់ព្រឹទ្ធាចារ្យគោរពកោតក្រែងនៅបុគ្គលដែលគួរគោរពមានមេដាបីដាគ្រូបាអាចារ្យគោរពកោតក្រែងចំពោះទេវតានឹងគោរពកោតក្រែងចំពោះគុណនៃព្រះត្រៃរតន៍ជាដែរហើយសេចក្តីគោរពកោតក្រែងនឹងឯងរមែងញ៉ាំងនៅពោទាំងឡាយ4ប្រការឲ្យដល់យើងគឺអាយុ1ពណ៌សម្បល់កាយ1សេចក្តីសុខ1និងកម្លាំង1រមែងចម្រើនដល់បុគ្គលដែលមានសេចក្តីគោរពកោតក្រែងដល់បុគ្គលដែលជាអ្នកមានសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមឬដែលចម្រើនដោយវ័យគឺចាស់ប្រតិចារនេះពោទាំងឡាយ4យ៉ាងនេះនឹងកើតឡើងដោយស្វ័យប្រវត្តិបើយើងចេះគោរពចេះគោរពអានេះអញ្ចឹងឯងរឿងលើលោកហ្នឹងវាតកតងគ្នាអញ្ចឹងបានដូចជាមានរឿងសកៈទេវរាជសួរប្របានកោសរាជពីអ្វីទៅដែលមានតែមួយក្នុងលោកនេះមិនមានពីរអ្វីទៅដែលមានតែពីរមិនមាន3អ្វីទៅដែលមានតែ3មិនមាន4ហ្នឹងគឺបានកោសរាជនឹងព្រះអង្គឆ្លើយតបប្រស្នាជាមួយនឹងសកៈទេវរាជវិញអូហែតាមលំដាប់តាំងពី1រហូតដល់10ទៅនឹងគឺអាស្រ័យទៅលើបញ្ញាបារមីដែលបានសន្សំទុកហើយបញ្ញានឹងក៏សិក្សាដោយគោរពទៀតបើមិនគោរពទេក៏មិនចេះដែរដូចតែបុគ្គលដែលទៅរៀនវិជ្ជាសប្តាហ៍ថ្ងៃតាមសាលារៀនអីចឹងបើទៅរៀនមិនដោយគោរពទេរៀនមិនចេះទេបើរៀនដោយគោរពគឺយកចិត្តទុកដាក់គោរពចំពោះមេរៀនដែលខ្លួនបានរៀន
ែលគ្រូបានបង្រៀនស្ដាប់ទៅឆាប់យល់ឆាប់ចាំហើយបើអ្នករៀនមុនគាថាវេទសាយសាស្ត្រអីផងមុននឹងរៀននឹងអូគោរពណាស់ទៅបានរៀនរៀនទៅប្រកែអេព្រះធម៌ព្រះវិន័យក៏ដូចចឹងដែរមិនមែនគ្រាន់តែតាកាន់ទៅរៀនឲ្យបោះសពើចោលព្រោះនោះរាប់ថាជាអ្នកចេះទេចេះតែសម្បកទេបន្តតែរៀនឲ្យគោរពទៅទៀតនោះសម័យអាត្មានៅបួសជាសាមណេរអីនៅឡើយគ្រូអាត្មាអីលោកព្រះសាសភៅលោកបានជួយតាមតែក្មេងទៅសបោទៅរៀនតាមមួយថ្ងៃសភៅខូចដែរគឺដើមអត់ទេរៀនសភៅនោះស្អាតភ្លឹងរហូតតតពុកកណ្ដាស់អញ្ចឹងគាត់ចេះចេះប្រកបចាស់ពីដើមចាំចាំមលេភ្លេចទេអាយតាយើងឥឡូវធေါ်រៀនចេះចប់ហើយអំសូតតាមមួយឆ្នាំពីសូតមកលែលើដំងរោមឃើញទេទៅចាស់ពីដើមអត់ទេតែគាត់រៀនហើយចាំមិនងាយភ្លេចដូចចំនួនអាត្មាបុស្សជាសាមណេរមានលោកតាខ្លះលោកចាស់ហើយណាមកបុស្សណាអាយុលោក70 80ហើយសត្វតប្រិត12មេលោករៀន2ខែចប់អស់ពឺស្ដាលោករៀនតែមួយខែកន្លះអត់អស់សោតសតបកណធម៌ពុទ្ធពីសោតតាមបែបវិន័យក៏ចេះសោតតាមបែបព្រះអភិធម្មក៏ចេះសោតតាមបែបប្រសោតក៏ចេះអេលោកតាខ្លះលោកប្រកែក៏លោកព្រោះអាស្រ័យលោកគោរពហើយព្រះអង្គខ្លះប៉ះតែមកអីលោកតបីខែសនាតមេបន្តេសង្ឃោបញ្ចុបោសដ្ឋោបណរសតិសង្កសបតកាលังសង្ឃោបោសដ្ឋាលោកសូត្ររិល3ខែហើយមកសភៅវិញអាត្មានោះរៀនបតិមោកនោះរៀនណាស់ណាណាស់ហើយនៅតែមិនចង់បានប្រហែលលោកចាំមិនដែរដោយសារតែកាលដែលយើងពីដើមមិនស្គាល់អាគុណតម្លៃនៃការគោរពដល់អញ្ចឹងទៅធ្វើអីវាមិនលឿនដូចគាត់ដល់តែឃើញសភាវៈដែលគាត់បប្រតិបត្តិមកគឺមានសេចក្តីគោរពកោតក្រែងសំបីតែសភៅធរដែលនៅខាងមុខហ្នឹងគាត់ឧបមាបីដូចជាគ្រូគាត់កំពុងតែនៅមុខអញ្ចឹងអញ្ចឹងគាត់មិនហ៊ានទេបើគាត់តែបើករៀនគឺគាត់បើករៀនគាត់មិនបានយកពេលរៀនរបស់គាត់ហ្នឹងទៅលោកឡំជាមួយរឿងផ្សេងផ្សេងទេអាស្រ័យការគោរពនឹងឯងទើបគាត់បានមកវិញនៃផលដែលគួរជាទីនឹកស្មានមិនដល់ត្រឡប់មកវិញថ្ងៃនេះយើងបានបំពេញនៅមហាកុសលមានការសិទ្ធប្រពុតរូបអីជាដើមយើងចំណាយឲ្យអ្នកខ្លះមានដល់មាសដល់ប្រាក់ដល់វត្ថុផ្សេងផ្សេងដែលជារបស់មានតម្លៃដែលមនុស្សគ្រប់គ្នាចង់បានក្នុងពេលបច្ចុប្បន្នហើយលះអំពីខ្លួនបង្រត់អំពីខ្លួនមកធ្វើអញ្ចឹងបើយើងគាត់តែធ្វើដាក់បោះទៅទេក៏បំណុលវាបានតិច
តែបើយើងធ្វើដោយសេចក្តីគោរពទៅអានឹងបុណ្យនឹងវារមែងញ៉ាំងឲ្យយើងវាចម្រើនរុងរឿងជាងនឹងតែទៀតហើយបុណ្យនោះអាស្រ័យលើចេតនាដែលលះកាត់ផងលោកទាំងឡាយលោកមានទ្រព្យធនធានលោកមានមាស10 20តលឹងទុកផ្ទះហើយលោកយកមាសមកមកជី2ជីមកទម្លាក់នៅក្នុងការសិតនៅពុទ្ធរូបនោះវាជាការលះបង់មួយហើយតែលោកខ្លះឯណោះដែលសួរគាត់ទៅគាត់មានតែមកវងនឹងទេហើយអត់មានអីផ្សេងទៀតទេតែអំណាចដោយសេចក្តីជ្រះថ្លាចំពោះគុណនៃព្រះត្រៃរតន៍ពេកគាត់សុខចិត្តយកមកវងនឹងយកមកបូជាព្រះជាមួយនឹងពួកយើងរាល់គ្នាអញ្ចឹងហើយយើងក្តីអ្នកទាំងអស់នោះក្តីគប្បីធ្វើសេចក្តីគោរពឲ្យមែនតែនគប្បីធ្វើសេចក្តីគោរពឲ្យមែនតែនហើយដើម្បីឲ្យបុណ្យនឹងសមនឹងតម្លាភាពដែលយើងលះបង់ព្រោះការលះបង់របស់យើងពេលខ្លះវាធំធេងណាស់អញ្ចឹងបើយើងខ្វះសេចក្តីគោរពទៅការលះបង់របស់យើងវាទៅជាអត់អំពើអញ្ចឹងតែបើយើងបរិបូរដោយសេចក្តីគោរពទៅយើងរមែងញ៉ាំងអំពើដែលយើងធ្វើនឹងឲ្យវារឹងរឹតតែបានជាប្រយោជន៍អញ្ចឹងបន្តិចទៀតនឹងគេមានកម្មវិធីសត្វពុទ្ធរូបនឹងសូមឲ្យយើងមានសេចក្តីគោរពឲ្យមែនតែនក្នុងពេលនឹងហើយធ្វើសេចក្តីជ្រះថ្លាកោតក្រែងមែនតែននៅពេលនឹងដើម្បីជាគុណប្រយោជន៍បានដល់នៅសេចក្តីសុខបាននៅដេចះនិងសេរីសួស្តីគ្រប់យ៉ាងមានប្រពន្ធនឹងតចជាធម្មកថាខ្លីណែប្រគេនជូនដល់ញាតិញោមជាពុទ្ធបរិស័ទប្រគណាគុណម្ចាស់គ្រប់ព្រះអង្គសូមបានជាប្រយោជន៍ជាកតេបឋមអទេសាក្នុងថ្ងៃនេះលោកទាំងឡាយមិនចាំអីក៏ចាំក៏ហីតចតែសូមឲ្យចាំមួយគឺការគោរពឲ្យច្រើនព្រោះការគោរពបាននៅសេចក្តីសុខមកយើងចាំតែប៉ុណ្្នឹងទៅធរអាផ្សេងផ្សេងខ្ញុំក៏ណាស់ថ្មជឿតែមិនចាំទេទេមកកលាស់មកក្តីមួយម៉ោងក្តីវាទោះតែ2 3ម៉ោងទៅទៀតក៏មិនចាំអីទាំងអស់ទៅដែរតែសូមឲ្យលោកចាំទុកក្នុងបេះដូងនិងចិត្តលោកថាការគោរពនាំមកនៅសេរីសម្បត្តិគ្រប់យ៉ាងអញ្ចឹងសូមឲ្យលោកមានសេចក្តីគោរពឲ្យច្រើនប្រយោជន៍រមែងសម្រាប់ដល់លោកធម្មទេសនាមានប្រមាណប៉ុណ្ណឹងក៏សន្មតថានឹងបញ្ចប់តែមិនបញ្ចប់សូមលើកយកមហាវិសាលទាំងអស់ទេសជូនដល់សពសត្វទាំងឡាយក្នុងលោកជាពិសេសទេវតាដែលមានរិទ្ធច្រើនសូមនិមន្តអញ្ជើញអនុមោទនានៅបុណ្យហើយរសាសត្វលោកដែលបាយដល់ពិសេសមួយចំណែកទៀតសូមបានដល់អស់លោកជាអិសរាធិបតីទាំងអស់សូមឲ្យលោកបានសម្រេចនៅអមតៈរស់ក្នុងជាតិជាទីបំផុតដល់ព្រះរាជមេត្តាអង្គណាមួយស្ដាប់ព្រះធម៌ព្រះអង្គត្រឹមមួយបាទឬមួយទៀតថាបានរួចចាក់ទុក8អខណ្ឌឡាយយ៉ាងធម្មទេសនាទេសេសាមីរីធម្មវិសេសទេសនាដែលសម្ដែងដោយខ្ញុំកណាត្មាភិបក៏សន្មតតែចាប់តែប៉ុណ្ណេះឯងអេវ៉ា